នឹងមកវគ្គខ្ញុំបាទលើកនៅក្នុង live show នេះណាទេណាបាទបន្តមកទៀតចូលរឿងមួយផ្សេងទៀតប្រសិនបើលោកអ្នកអញ្ជើញទៅទំព័រ Facebook របស់លោកសំរាំងស៊ីចុះថ្ងៃទី20ខែកញ្ញាឆ្នាំ2018ក្រោមចំណងជើងថាសេចក្តីថ្លែងការណ៍ស្តីពីសុវត្ថិភាពលោកកឹមសុខាលោកសំរាំងស៊ីធ្វើសេចក្តីថ្លែងការណ៍ជាភាសាខ្មែរភាសាបារាំងនិងភាសាអង់គ្លេសអំពីការព្រួយបារម្ភរបស់គាត់ហើយនឹងការចោទប្រកាន់របស់គាត់ថាលោកហ៊ុនសែនប៉ុនប៉ងប៉ុនប៉ងបំផ្លាញគណៈបកសង្គ្រោះជាតិវាបំផ្លាញហើយទៅហើយសំរងស៊ីគាត់អ្នកចាក់រុកណាតែសំរងស៊ីគាត់និយាយថាប៉ុនប៉ងបន្តបំផ្លាញបកសង្គ្រោះជាតិហើយនឹងធ្វើឲ្យសុវត្ថិភាពរបស់លោកកឹមសុខាធ្លាក់នៅក្នុងគ្រោះថ្នាក់មុននឹងចាប់ផ្ដើមពិភាក្សារឿងនេះនិងអត្ថាធិប្បាយរឿងនេះខ្ញុំបាទសូមសួរអស់លោកប្រុសស្រី600អ្នកជាងនៅទីនេះពីខែកញ្ញាឆ្នាំ2017រហូតដល់ថ្ងៃទី10ខែកញ្ញាណាពីថ្ងៃទី2ទី3ខែកញ្ញាឆ្នាំ2017មកដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2018តើពីថ្ងៃទី2ទី3ខែកញ្ញារហូតមកដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2018ហើយនឹងក្រោយថ្ងៃទី10ខែកញ្ញាឆ្នាំ2018តើលោកកឹមសុខាតើថេរវេលាណាដែលលោកកឹមសុខាមានគ្រោះថ្នាក់ជាងខ្ញុំចង់និយាយថាពី September ពីខែកញ្ញាឆ្នាំ2017ដល់ថ្ងៃទី10ហើយនឹងក្រោយថ្ងៃទី10កន្លងទៅនេះតើរយៈពេលណាដែលលោកកឹមសុខាគាត់មានគ្រោះថ្នាក់ជាងសូមម្ដងទៀតឲ្យចូលស្ដាប់ពេលកឹមសុខាជាប់គុកនៅតាពាំងផ្លុងម3ហើយនឹងកឹមសុខាសពថ្ងៃនៅក្នុងបរិវេណឃុំនៃផ្ទះរបស់គាត់តើមួយណាដែលកឹមសុខាណាតើមួយណាដែលកឹមសុខាមានគ្រោះថ្នាក់ជាងគុណណាតើមួយណាណាសំណាងចៅខកចិត្តនឹងតាតាសុំទោសតែតាអត់អង្វរចៅឲ្យមកសង្ឃឹមនឹងតាទេតាបង្រៀនរាល់ថ្ងៃឲ្យចៅមានជំនឿខ្លួនឯងនិងចំណេះខ្លួនឯងបើសិនជាចៅឯងដើរខ្វាយខ្វាយតាមតែសង្ឃឹមលើតាចៅឯងខកចិត្តហើយចៅព្រោះតាអត់ចូលចិត្តឲ្យចៅឯងមកសង្ឃឹមលើតាទេ Talk show តាឲ្យចៅឯងចេះមិនឲ្យចៅឯងអង្គុយសង្ឃឹមទេដូច្នេះកុំប្រាប់តារឿងខកចិត្តកូនខ្ញុំខ្ញុំផ្ទះកភ្លៀងខ្ញុំប្រាប់ហ៎តិចមកប្រាប់ខ្ញុំថាប៉ាខ្ញុំខកចិត្តប៉ាឯងមកកភ្លៀងលើអញបកកើតឯងមកមិនមែនពង្រៀនឯងឲ្យមកពឹងអញទេអញពង្រៀនឯងឲ្យចេះពឹងខ្លួនឯងដើម្បីរស់រៀនមានជីវិតបើឯងមកខកចិត្តអញមកកភ្លៀងអញមិនដែលពង្រៀនអ្នកណាឲ្យមកមករំពឹងពឹងអីណាមកខកចិត្តអីទេអត់មានទេឯងត្រូវ
ដឹងខ្លួនឯងអាហ្នឹងកូនខ្ញុំប៉ុន្តែក្មួយឯងមិនមែនកូនខ្ញុំខ្ញុំមិនថាអីទេប៉ុន្តែខ្ញុំអត់មានបង្រៀននៅក្នុង Facebook ខ្ញុំអត់ដែលឲ្យក្មួយឯងមកពឹងខ្ញុំឬមកសង្ឃឹមលើខ្ញុំទេខ្ញុំចង់ឲ្យក្មួយឯងចៅឯងរៀនសូត្រពឹងលើខ្លួនឯងកូនខ្ញុំមកកំភ្លៀងខ្ញុំប្រាប់ខ្ញុំផ្ទះមកកំភ្លៀងណាពេលពួកខ្ញុំស្អប់ណាអាក្មេងដែលចេះតែនិយាយពឹងបើឯងកាត់មកពឹងជប់អញងាប់ទៅឯងពឹងឯណាហើយពឹងហ៊ុនសែនហើយពឹងសំរងស៊ីបើអញងាប់ទៅដូច្នេះហើយខ្ញុំបដៅកូនខ្ញុំឲ្យកូនខ្ញុំទាំងអស់អត់មានមកខកចិត្តអីទេឲ្យជីវិតហើយបង្រៀនបដៅហើយអត់មានមកខកចិត្តក្មួយឯងក៏អញ្ចឹងដែរបើខកចិត្តចាញ់ទៅកុំស្ដាប់ពីព្រោះកន្លែងនេះមិនមែនកន្លែងសម្រាប់បើភាសាអង់គ្លេសគេមាន it's not a welfare center now it's not a welfare center we are not giving you any shit we want you to learn and be independent អានឹងហើយជាគោលគំនិតរបស់ខ្ញុំខ្ញុំនិយាយអក្រក់ជាងបេះដូងខ្ញុំទៀតណាដូច្នេះកុំមកប្រាប់ថាខកចិត្តនឹងខ្ញុំឯនេះខ្ញុំមិនមែនស្រីដែលឯងស្រឡាញ់ទេកុំសើចពេកហើយបើសិនជាខ្ញុំស្រីដែលឯងស្រឡាញ់វិញខ្ញុំឲ្យអាចទៅវិញពីព្រោះម៉េចពីព្រោះអន់ណាស់អាខកចិត្តរឿងគេនោះនឹងជាខកចិត្តអីមនុស្សយើងអត់ត្រូវខខកចិត្តខ្ញុំមិនដែលខកចិត្តទេក្នុងជីវិតរបស់ខ្ញុំហើយខ្ញុំមិនដែលបន្ទោសម៉ែខ្ញុំថាម៉ែឯងមិនក៏បង្កើតខ្ញុំមកទៅពេកទេយល់ទេអញ្ចឹងងាកទៅវិញរវាងខែកញ្ញាឆ្នាំ2017មកដល់ខែកញ្ញាឆ្នាំ2018នេះអង្ការលោកកឹមសុខាគាត់ជាប់គុកនៅតាពាំងផ្លុងហើយនឹងឥឡូវគាត់នៅផ្ទះគាត់អាណាសប់ជាងសួរចំបងប្អូនជួយឆ្លើយមើលនៅផ្ទះហើយនឹងនៅតាពាំងផ្លុងអាណាសប់ជាងជួយប្រាប់ខ្ញុំផងណាតើលោកកឹមសុខានៅផ្ទះសន្តិសុខសុវត្ថិភាពជាងឬក៏នៅគុកសុវត្ថិភាពជាងខ្ញុំឆ្លើយមុនគេណាខ្ញុំថានៅផ្ទះសុវត្ថិភាពជាងបានស៊ីបានចុកដេកក៏ស្រួលអីក៏ស្រួលណាហើយនៅកដាលក្រុងភ្នំពេញទៀតខាងជីវិតណាខ្ញុំចង់សួរសុវត្ថិភាពផ្នែកជីវិតរបស់លោកកឹមសុខាខ្ញុំសួរម្ដងទៀតដើម្បីឲ្យបានទៅចែកគ្នាសុវត្ថិភាពរបស់លោកកឹមសុខាផ្នែកអាយុជីវិតនៅនឹងគុកហើយនឹងនៅផ្ទះតើកន្លែងណាសុខជាងពូអ៊ីងថានៅគុកអូខេអរគុណអូខេលោកអ្នកបច្ចេកញយោបល់មកចំពោះខ្ញុំខ្ញុំថានៅផ្ទះសុវត្ថិភាពជាងណាន ៅផ្ទះសុវត្ថិភាពជាងចំពោះខ្ញុំបើនៅផ្ទះតែឯងអាហ្នឹងអាចព្រួយតែគេយាមព័ទ្ធជុំវិញមួយប្លុកហ្នឹងហើយនៅទីក្រុងភ្នំពេញទៀតហើយមានប្រពន្ធនៅជាមួយទៀតអូខេពេជ្រភិរុនក៏បាននិយាយថានៅគុកសុខជាងបាទខ្ញុំសូមអរគុណអញ្ចឹងយើងមានមតិពីរផ្សេងគ្នាណាយើងមានមតិពីរផ្សេងគ្នាអ្នកខ្លះថានៅគុកសុខជាងអ្នកខ្លះថានៅផ្ទះសុខជាងចំណែកខ្ញុំថានៅផ្ទះណាបងប្អូនណាបាទខ្មែរយើងឆ្លាតថានៅគុកសុខជាងអរគុណ
អរគុណចំពោះឥឡូវខ្ញុំសូមប្រាប់ថាបើសិនណាជានៅគុកសុកជាងអស់លោកណាដែលគិតថានៅគុកសុកជាងណាគំនិតអស់លោកស្តៀងលោកសំរាំងស៊ីពីព្រោះកាលដែលលោកកឹមសុខាគាត់ជាប់នៅគុកត្បាំងផ្លុងលោកសំរាំងស៊ីមិនសូវឈឺឆ្អាលរឿងលោកកឹមសុខាងាប់រស់យ៉ាងណាទេមែននៅពេលដែលលោកកឹមសុខាជាប់នៅត្បាំងផ្លុងសំរាំងស៊ីមិនដែលនិយាយអំពីហានិភ័យនិយាយអំពីសុវត្ថិភាពរបស់កឹមសុខាទេតិចណាស់ស្រាប់តែដល់ក្រោយថ្ងៃទី10ខែកញ្ញាណាណាស្រាប់តែដល់ថ្ងៃក្រោយថ្ងៃទី10ខែកញ្ញាឥឡូវថ្ងៃទី20 10ថ្ងៃក្រោយមកលោកសំរាំងស៊ីបានចេញសេចក្តីថ្លែងការណ៍យកចិត្តទុកដាក់អំពីសុវត្ថិភាពណារបស់លោកកឹមសុខាតើបងប្អូនកូនក្មួយលោកអ្នកប្រុសស្រីយល់ថាប្រតិកម្មរបស់លោកសំរាំងស៊ីនេះបង្ហាញឲ្យឃើញថាលោកកឹមសុខាកំពុងតែមានគ្រោះថ្នាក់ឬសុំជួយឆ្លើយកាលកឹមសុខានៅត្បាំងផ្លុងរាំងស៊ីមិនសូវខ្វល់ទេស្រាប់តែក្រោយថ្ងៃទី10ខែកញ្ញា10ថ្ងៃក្រោយពេលដែលគេឲ្យកឹមសុខាមកនៅផ្ទះឥឡូវសំរាំងស៊ីថាកឹមសុខាមានសុវត្ថិភាពមានបញ្ហាសុវត្ថិភាព10ថ្ងៃក្រោយគេឲ្យកឹមសុខាមកនៅផ្ទះឥឡូវនេះសំរាំងស៊ីចេញសេចក្តីថ្លែងការណ៍3ភាសាចេញសេចក្តីថ្លែងការណ៍3ភាសាបារម្ភអំពីសុវត្ថិភាពរបស់លោកកឹមសុខាសំទេសំថានៅសំថាជាយុទ្ធមិត្តរបស់កឹមសុខាទេមនុស្សសំរាំងស៊ីនេះគាត់បារម្ភត្រូវឬខុសជួយប្រាប់ផងណាណាជួយប្រាប់ផងតើណាតើសំរាំងស៊ីគាត់ពិតជាព្រួយបារម្ភពីសុវត្ថិភាពរបស់លោកកឹមសុខាឬក៏គាត់កំពុងតែបង្កើតសភាពការកាលកឹមសុខានៅត្បាំងផ្លុងសំរាំងស៊ីដូចជាមិនសូវខ្វល់ដល់ពេលកឹមសុខាចេញមកនៅផ្ទះនៅកណ្ដាលក្រុងភ្នំពេញសំរាំងស៊ីគាត់ភ័យគាត់ប្រឹងសរសេរយកចិត្តទុកដាក់អំពីសុវត្ថិភាពរបស់លោកកឹមសុខាដល់តែ3ភាសាគាត់បារម្ភខ្លាចលោកកឹមសុខាត្រូវគេសម្លាប់ហើយគាត់ឲ្យសញ្ញាក្នុងសេចក្តីថ្លែងរបស់គាត់ថាអាចហ៊ុនសែនសម្លាប់កឹមសុខាដើម្បីកំទេចកឹមសុខាចោលតើរវាងកឹមសុខាជាប់គុកនៅត្បាំងផ្លុងស្លាប់ហើយនឹងមកត្រូវហ៊ុនសែនសម្លាប់នៅផ្ទះភ្នំពេញតើកន្លែងណាដែលហ៊ុនសែនសមនឹងធ្វើឃាតកឹមសុខាជាងជួយគិតគ្នាមើលជួយគិតគ្នាមើលតាមរយៈលោកសំរាំងស៊ីក៏ថាកឹមសុខាអាចមានគ្រោះថ្នាក់ដល់ជីវិតហើយនឹងអាចជាស្នាដៃរបស់ហ៊ុនសែនណា
ណាប៉ុន្តែបើហ៊ុនសែនចង់ប៉ះពាល់ជីវិតកម្មសុខាតើប៉ះពាល់ជីវិតកម្មសុខានៅតាពាំងផ្លុងហើយនឹងប៉ះពាល់ជីវិតកម្មសុខានៅផ្ទះភ្នំពេញអាណាមួយស្រួលចំពោះហ៊ុនសែនជាងជួយគិតមើលជួយគិតមើលឥឡូវខ្ញុំឆ្លើយខ្លួនខ្ញុំវិញអានេះមតិខ្ញុំទេបងប្អូនណាបើសិនណាជាសំរៀងជាហ៊ុនសែនចង់ឲ្យកម្មសុខាងប់ងប់នៅគុកយល់ទេវាស្រួលជាងពីព្រោះងប់នៅផ្ទះវាតលតឲ្យកម្មសុខាដើរហើយគេសម្លាប់ប៉ិនបើនៅឃុំកម្មសុខាហើយហ៊ុនសែនទៅធ្វើឲ្យកម្មសុខាស្លាប់នៅក្នុងជាប់ឃុំនៅផ្ទះហ៊ុនសែនក៏រត់មិនរួចពីគេសង្ស័យដែរមែនទេមែនទេបងប្អូនអាចជាប់គុកនៅផ្ទះហ៊ុនសែនស្លាប់ហើយនឹងជាប់គុកនៅកំពង់ផ្លុងហ៊ុនសែនស្លាប់ស្លាប់ដូចតែគ្នាគេជាប់គេចោតដូចតែគ្នាមិនអញ្ចឹងហើយអាគុកនោះស្រួលជាងហ៊ុនសែនថាកម្មសុខាទាស់ច្នៃងាប់ដាប់បានទេណាបើសិនជាគេចង់ធ្វើឃាតកម្មសុខាតលតែគេឲ្យកម្មសុខាដើរមិនអញ្ចឹងឧទាហរណ៍ថាគេប្រឡែងកម្មសុខាទៅគាត់ដើរអញ្ចឹងគេប៉ះពាល់ដល់អាយុជីវិតគាត់អានឹងហ៊ុនសែនអាចប្រកែករួចប៉ុន្តែនេះហ៊ុនសែនដាក់គុកកម្មសុខានៅផ្ទះអញ្ចឹងបើសិនជាមានបញ្ហាអីអ្នកណាមិនដឹងថានឹងមកពីស្នាដៃហ៊ុនសែនយល់ទេខ្ញុំយល់អញ្ចឹងណាបងប្អូនខ្ញុំយល់ថាវាដូចតែគ្នាណាវាដូចតែគ្នាបើសិនណាជាហើយបន្តមកទៀតខ្ញុំយល់ណីអញ្ចឹងគេចាប់កម្មសុខាមួយឆ្នាំហើយបើសិនជាហ៊ុនសែនគាត់គិតថាគាត់យកជីវិតកម្មសុខាណាកម្មសុខាគាត់មិនចាំដល់បរទេសដាក់សម្ពាធលើគាត់ឥឡូវនេះបានគាត់សម្លាប់កម្មសុខាទេតែខ្ញុំយល់នឹងសមហេតុផលទេបើគេចង់សម្លាប់កម្មបើមានអ្នកណាចង់សម្លាប់កម្មសុខាគេសម្លាប់កម្មសុខាមួយឆ្នាំហើយមិនក៏គេមិនសម្លាប់កម្មសុខាគេទុកដល់ប៉ុណ្ណេះហើយគេយកមកបំពេញទៀតណាយើងដឹងស្រុកខ្មែរហើយមិនអញ្ចឹងអ្នកណាមិនដឹងបញ្ហាស្រុកខ្មែរអញ្ចឹងខ្ញុំថ្ងៃមិញខ្ញុំសរសេរនៅ Twitter នៅពេលដែលគេផ្សាយណាមានពួកស្បែកសខ្លះគេថាអូតំណឹងចាញ់ពីសំរាំងស៊ីមកគឺជាតំណឹងដែលតជាក់ខ្លួនស្រេបខ្ញុំសរសេរទៅវិញខ្ញុំថាខ្ញុំបបលែងចង់ជឿសំរាំងស៊ីសំរាំងស៊ីគាត់និយាយវាដូចផុយផុយពេកណាខ្ញុំប្រាប់ខ្ញុំសរសេរនៅ Twitter ខ្ញុំឃើញពួកស្បៃសគេយកអាព័ត៌មានពីសំរាំងស៊ីមកផ្សាយខ្ញុំប្រាប់វិញថាខ្ញុំ I hardly believe Mr. សំរាំងស៊ី He tried to make headlinesBut he just doesn't care about the safety of Mr. កំសុខាខ្ញុំនិយាយនៅ Twitter ខ្ញុំនិយាយចឹងខ្ញុំថាខ្ញុំដូចជាមិនជឿទេណាដូច្នេះហើយខ្ញុំប្រាប់អស្បៃសខ្ញុំប្រាប់ចឹងណាខ្ញុំប្រាប់ចឹងខ្ញុំប្រាប់ថាកាលដែលគ្នាជាប់គុកនៅតាពាំងផ្លុងនោះអត់មានអនាគតរឿងគ្នាគ្រោះថ្នាក់ទេកាលដែលកំសុខាជាប់គុកនៅតាពាំងផ្លុង
អត់អត់មានជួយគិតគូអីស្រាប់តែដល់ហើយមិនតែមកជួយមិនជួយគិតគូជួយបង្កើតចលនាបង្កើតចលនាដើម្បីឲ្យបន្ទុកទៅលើសកម្មសុខាទៀតហើយដល់អាចលនាហ្នឹងឥឡូវនៅសល់តែផោមស្រាប់តែសំរងស៊ីគាត់ភ័យគាត់ព្រួយខ្លាចលោកកម្មសុខាហ្នឹងមានបញ្ហាសុវត្ថិភាព10ថ្ងៃក្រោយពេលគេយកកម្មសុខាមកភ្នំពេញវាពិបាកជឿបងបងប្អូនកូនក្មួយខ្ញុំមិនមែនអកតេបបបបាក់ជឿមែនតែនណាបបាក់ជឿមែនតែនណាបបាក់ជឿមែនតែនបងប្អូនបបាក់ជឿប៉ុន្តែខ្ញុំមិនមែនមិនជឿទាំងអស់ទេខ្ញុំនៅតែឲ្យ credit លោកសំរងស៊ីថាលោកសំរងស៊ីគាត់និយាយនេះប្រហែលជាគាត់មានវិញ្ញាណទិព្វគាត់មានវិញ្ញាណទិព្វណាគាត់អាចដឹងបានយើងកំបដិសេធគាត់គាត់ជាមនុស្សស្រឡាញ់កម្មសុខាខ្លាំងណាស់គាត់ស្រឡាញ់កម្មសុខារហូតដល់ឲ្យតែកម្មសុខាចិត្តបានរួចខ្លួនសំរងស៊ីបង្កើតបញ្ហាអានោះអាសំដីហ្នឹងអាសេចក្តីថ្លែងការណ៍ហ្នឹងគឺកំពុងតែចោតប្រកាន់ហ៊ុនសែនឲ្យឆេះចោតប្រកាន់ហ៊ុនសែនឲ្យឆេះណាចោតប្រកាន់ហ៊ុនសែនឲ្យឆេះហ៊ុនសែនតាល្ងងឆេះជាមួយនឹងសំរាំងស៊ីកំសខាឯនោះកើតរឿងលោកអ្នកអញ្ជើញទៅទំព័រ Facebook គាត់ឲ្យមើលចុះណាខ្ញុំឃើញសកម្មភាពសំរងស៊ីខ្ញុំអត់មានអកតេនឹងគាត់ទេបងប្អូនប៉ិនចំពោះខ្ញុំវិញបើខ្ញុំជាកម្មសុខាវិញខ្ញុំថាអានេះអាមកសៀសំរងស៊ីនេះមហាអកតេណាបើខ្ញុំជាកម្មសុខាវិញខ្ញុំប៉ិនខ្ញុំមិនដឹងថាលោកកម្មសុខាគាត់គិតអីមិនទេណាប៉ិនបើខ្ញុំជាកម្មសុខាវិញខ្ញុំ declare free ភ្លាមខ្ញុំចេញសេចក្តីប្រកាសពីក្នុងផ្ទះមកហ្មងខ្ញុំថាចាប់ពីថ្ងៃហ្នឹងទៅខ្ញុំអត់មានត្រូវការមកសៀសំរងស៊ីហ្នឹងឈឺឆ្អាលខ្ញុំមកឲ្យវាប្រត់ព្រះទៅឯណាក៏ទៅទៅណាហើយអាគណៈបកសង្គ្រោះជាតិហ្នឹងបើវាយកក៏យកទៅពីព្រោះវាទៅជាផ្ទះមួយគេរុះចោលហើយហើយខ្ញុំនឹងប្រកាសខ្លួនឯងថាខ្ញុំកម្មសុខាបើខ្ញុំនិយាយប៉ះពាល់ស្អីតែខ្ញុំគ្មានចេតនានឹងក្បត់ជាតិអីទេវីដេអូនឹងខ្ញុំបាននិយាយចឹងមែនតែខ្ញុំនិយាយនៅក្នុងបំណងល្អខ្ញុំអត់មានអីទាំងអស់បើសិនជាខ្ញុំនិយាយនឹងវាប៉ះពាល់ទៅជាអ្នកណាខ្ញុំសុំទោសចាប់ក្រោយមកខ្ញុំចេញពីគុកហើយខ្ញុំឈប់រស់ស៊ីជាមួយអាមសៀសំរងស៊ីនឹងពីព្រោះអីពីព្រោះបើខ្ញុំកំសខាវិញខ្ញុំឈឺចិត្តណាស់ខ្ញុំឈឺចិត្តណាស់ដែលពេលខ្ញុំជាប់គុកហើយវាទៅបង្កើតចលនាឲ្យខ្ញុំនឹងរឹតតែធ្ងន់កកទៀតហើយវានិយាយអីក៏ដោយឲ្យតែខ្ញុំនឹងខាតហើយដល់ពេលខ្ញុំបានមកដល់ពេញហើយវានិយាយឲ្យខ្ញុំខាតទៀតអានឹងថ្ងៃក្រោយចប់ចប់ចប់នេះបើខ្ញុំកំសុខាវិញខ្ញុំចេញអាសេចក្តីថ្លែងការណ៍ពីក្នុងគុកមកចេញសេចក្តីថ្លែងការណ៍មកក្នុងគុកខ្ញុំអត់មានត្រូវការស្គាល់សំរងស៊ីនឹងជាចំណែកនៃសង្គ្រោះជាតិជាមួយខ្ញុំទេបើវាចង់អូសយកអាសង្គ្រោះជាតិនឹងយកក៏យកទៅ
ពពុះវាក៏រំលាយអាសង្គ្រោះជាតិនឹងហើយមែនថាខ្ញុំបើខ្ញុំកម្មសិកាខ្ញុំនិយាយត្រង់ពេលពពេលនេះតើនិយាយត្រង់ហ្មងខ្ញុំគ្មានបើខ្ញុំជាកម្មសិកាវិញអារឿងជាប់ឆ្នោតមិនជាប់ឆ្នោតរឿងផ្សេងខ្ញុំអត់មានត្រូវការចងស្ពានមានមេត្រីអីជាមួយនឹងមសីសំរងស៊ីនេះទេពីព្រោះអកតៈសម្បំណាចំពោះខ្ញុំចាត់សូមបីតែសពថ្ងៃនេះខ្ញុំមើលឃើញដំណើរនយោបាយខ្មែរយូរយូរទៅនៅសល់តែប៉ុណ្ណេះបងប្អូននយោបាយខ្មែរនៅសល់តែប៉ុណ្ណេះនៅស្ងល់តែស៊ីសាច់ហត់ឈាមគ្នាយើងគិតមើលអ្វីសំរងស៊ីធ្វើអត់មានតែគិតរឿងជាតិទេណាយកជាតិទ្របអង្គុយហើយយើងមើលឃើញឥឡូវខ្ញុំសួរបងប្អូនឬមួយក៏ខ្ញុំនឹងមនុស្សចិត្តអាក្រក់ណាខ្ញុំនឹងអកតៈនឹងលោកសំរងស៊ីខ្លាំងឬយ៉ាងណាបងប្អូនឃើញភាពអាត្មានិយមរបស់គាត់ទេឬមួយក៏ខ្ញុំនឹងវាខ្វាក់ភ្នែកតែឯងបងប្អូនមើលបងប្អូនជួយបញ្យល់ខ្ញុំតិចមើលជួយមើលឬក៏សុកសគុណនឹងវា very bad guy សុកសគុណនឹងអកតៈនឹងលោកសំរងស៊ីមកចេះតែឃើញលោកសំរងស៊ីខុសចំពោះខ្ញុំបេះដូងខ្ញុំប្រមាថខ្ញុំភ្នែកខ្ញុំមើលឃើញសំរងស៊ីមនុស្សអាត្មានិយមមែនតើតើបងប្អូនឃើញដូចខ្ញុំទេបងប្អូនរស់ស៊ីមួយមនុស្សអញ្ចឹងទេអត់ទេហបបងប្អូនជាអ្នកនយោបាយបងប្អូនទៅសម្ព័ន្ធជាមួយមនុស្សអញ្ចឹងទេខ្ញុំអត់ទេបងប្អូនកាត់ថ្មចំណាំខ្ញុំអត់ទេខ្ញុំមកជីវិតខ្ញុំធ្លាប់ដើរព្រៃខ្ញុំធ្លាប់មានពួកម៉ាក់ខ្ញុំធ្លាប់ចងសម្ព័ន្ធមិត្តខ្ញុំធ្លាប់រស់ស៊ីខ្ញុំធ្លាប់តាក់ទងភិកហ៊ុនខ្ញុំមិនរស់ស៊ីជាមួយខ្ញុំមិនចូលហ៊ុនជាមួយណាទាំងអស់ឲ្យតែចរិតរបៀបរាំងស៊ីនេះគឺខ្ញុំអត់ទេលោកអើយលោកខ្ញុំអត់ជឿទេឬមួយក៏ខ្ញុំនឹងអកតៈបងប្អូនឬមួយក៏ខ្ញុំនឹងអកតៈមានអាភ្លើខ្លះគេមកសួរខ្ញុំគេថាចេញសុកមិនទៅមានកនុំមួយសំរាំងស៊ីហ៎ខ្ញុំមិនដឹងជាកំនុំស្អីប៉ុណ្ណាអាណារស់ស៊ីជាមួយសំរាំងស៊ីបានបើឯងជាប់គុកហើយចិត្តនឹងចាញ់ហើយសំរាំងស៊ីបង្កើតបញ្ហាឲ្យហ៊ុនសែនកាំងទៀតណាហ៊ុនសែនគាត់មានអាចរិតគាត់មួយណាតែចោតគាត់រឹងណាគាត់រឹងណាគាត់ប្រាប់ហើយថាអញមិនអោនក្បាលហើយដល់អញ្ចឹងទៅនេះដូចជាពាក្យមួយពីថ្ងៃទី19កន្លងទៅលោកហ៊ុនសែនគាត់និយាយនៅមុខគណៈកម្មការនេះពីរឿងគេហៅ house arrest ឬមិនមែន house arrest ការដាក់ឃុំក្នុងផ្ទះឬមិនដាក់ឃុំក្នុងផ្ទះលោកហ៊ុនសែនគាត់ថាបើដាក់ឃុំបន្តវាតល់តែធ្វើច្បាប់ដាក់ឃុំក្នុងផ្ទះព័ត៌មានចេញមកមូលប្រកាសថាលោកហ៊ុនសែនប្រងកែច្បាប់ដើម្បីដាក់ឃុំក្នុងផ្ទះខ្ញុំស្ដាប់លោកហ៊ុនសែននិយាយគាត់គាត់តែនិយាយទេអត់តន់ធ្វើទេសភាពការវាត្រូវលាមកហើយប៉ុន្តែមានអាជើងចងជើងមន់មន់គេហ្មងឲ្យរួចហើយប៉ុន្តែមានអាអ្នកទៅខំចងជើងអូហ៊ុនសែនហ្មងដាក់គុកកម្មសិក្ខាបន្តទៅទៀតបើហ៊ុនសែនដាក់គុកកម្មសិក្ខាបន្តទៅទៀតហ៊ុនសែនចាំបាច់ដឹកឲ្យគេដឹកយើងដឹងហើយណាហ៊ុនសែនមានអំណាចប៉ុណ្ណាបើហ៊ុនសែនចង់ដាក់គុកបន្តទៀតហ៊ុនសែនដែរឲ្យគេដឹកមកបំពេញហ៎ខ្ញុំនិយាយខុសទៅបងប្អូនណាណាអានឹងចឹងហ៎លោកសុផាន់ B ខ្ញុំនិយាយយ៉ាងម៉េចដែលមិនចម្រើនដល់មនុស្សរងគ្រោះនោះលោកប្រាប់ខ្ញុំមើលខ្ញុំនិយាយយ៉ាងម៉េចលោកទៅសេឲ្យខ្ញុំមើល
ណាសិតតែខ្ញុំនឹងលំអៀងព្រោះស្អប់ណាខ្ញុំនិយាយយ៉ាងម៉េចបើលោកជាកម្មសុខាលោកចង់ឲ្យសំរងស៊ីនិយាយអញ្ចឹងឯងអត់លោកសុផាន់ដែលលោកប៉កែនោះខ្ញុំសួរលោកវិញដែលលោកយល់ឃើញថាខ្ញុំនិយាយលំអៀងព្រោះស្អប់ណាបើលោកជាកម្មសុខាលោកពេញចិត្តឲ្យសំរងស៊ីធ្វើអញ្ចឹងឯងបើលោកជាប់គុកលោកចង់អញ្ចឹងទេខ្ញុំដឹងពី tendency របស់លោកខ្ញុំដឹងពីនិន្នាការនយោបាយរបស់លោកខ្ញុំកាន់តែកលេចមើលកិច្ចការលោកខ្ញុំដឹងប៉ុន្តែខ្ញុំមិនដែលចោទប្រកាន់ទេណានិន្នាការរបស់លោកវាទៅខាងនងពីព្រោះទី1លោកចូលចិត្តស្ដាច់លោកចូលចិត្តលោកធំលោកមើលឃើញហ៊ុនសែននឹងជាស្រែអានឹងរឿងនិន្នាការនយោបាយរបស់លោកកាន់តែលោកប្រមូលរូបមកផុសអីហ្នឹងលោកសប្បាយណាស់ខំប្រឹងរៀបរាប់រឿងស្ដាច់ដូច្នេះកាលណាលោកចូលចិត្តស្ដាច់លោកចូលចិត្តសក្តិភូមិលោកចូលចិត្តសក្តិភូមិលោកចូលចិត្តសំរងស៊ីជាងឃើញសំរងស៊ីនឹងវាត្រូវជាងប៉ុន្តែខ្ញុំប្រាប់លោកប៉ុណ្ណេះថាបើលោកសផាន់ B ឯងជាកម្មសុខាជាប់គុកវិញគិតយ៉ាងម៉េចទី1លោកឯងជាប់គុកទី2លោកឯងមានកូនកមុំដែលគេជេរអាយ៉ាអាយេហើយកូនកមុំលោកឯងខំប្រឹងធ្វើការឥឡូវលោកឯងប្រាប់ខ្ញុំបើលោកឯងនៅក្នុងឆាកនយោបាយអញ្ចឹងលោកឯងគិតយ៉ាងម៉េចណាលោកសុផាន់ B សុផាន់កែងលោលោកមិនទាន់ជាប់គុកដឹងបានលោកចេះមានយោបល់ថាគេលៀងណាលោកគិតមើលមើលខ្ញុំបើជាកម្មសុខាណាខ្ញុំអត់រាប់ទេសំរងស៊ីពីព្រោះទី1ខ្ញុំជាប់គុកទី2កូនស្រីខ្ញុំត្រូវពួកសំរងស៊ីជេរឡាយ៉ាយ៉ៃណាខ្ញុំសុំប្រាប់ថាអត់មានទេខ្ញុំមិនមែនចាក់រុកទេណាហើយខ្ញុំលំអៀងយ៉ាងម៉េចខ្ញុំធ្វើឲ្យជន់រងគ្រោះណាចង់ប្រាប់ថាសំរងស៊ីនឹងគាត់រងគ្រោះហើយគាត់អត់មានរងគ្រោះទេរឿងដែលគេចោទប្រកាន់គាត់នឹងជាគូអាឡ័យរវាងលោកហ៊ុនសែននិងគាត់ទេណាអានឹងចឹងណាមើលមើលលោកប្រាប់ខ្ញុំមិនបើសិនជាលោកជាកម្មសុខាជាប់គុកវិញលោកគិតយ៉ាងម៉េចណាលោកសុផាន់លោកគិតយ៉ាងម៉េចលោកទៅសេប្រាប់ខ្ញុំចាំខ្ញុំអានក្រោយទៀតណាម៉ែនេះឆៃគ្រីក៏និយាយផ្ដាច់ផ្ដាស់ចឹងនិយាយផ្ដាច់ផ្ដាស់ខ្ញុំប្លុកចោលហ៊ានស្ដាប់ភាសាខ្ញុំមិនមែនរឿងខឹងទេអូខេខ្ញុំអត់ខឹងទេប៉ុន្តែខ្ញុំចង់សួរឥឡូវខ្ញុំសួរឆៃគ្រីឯងវិញបើឆៃគ្រីឯងជាកម្មសុខាជាប់គុកហើយកូនឆៃគ្រីឯងនៅខាងក្រៅត្រូវបានគេជេរអាយ៉ាអាយ៉ៃទៀតតើឆៃគ្រីឯងយល់ឃើញថាសម្ដីរបស់សំរងស៊ីនិងកាយវិការរបស់សំរងស៊ីជាប្រយោជន៍របស់ឆៃគ្រីឯងអីអត់ណាជួយគិតនេះមើលមើលឬមួយក៏ខ្មែរឥឡូវហ្នឹងខួរក្បាលខុសពីខ្ញុំណាដោយសុផាន់អីខ្ញុំយល់សុផាន់ចូលចិត្តស្ដាច់ចូលចិត្តអែបអបចូលចិត្តខាងហ្នឹងគេចូលចិត្តសង្គមហ្នឹងគេចាត់ទុកថាពួកហ៊ុនសែននេះជាពួកព្រៃពួកអីចឹងទៅអានឹងរឿងទាំងអត់មានបញ្ហាទេខ្ញុំអត់មានបញ្ហាជាមួយប៉ុន្តែឲ្យយកសុផាន់នឹងដាក់ទៅក្នុងគុកដូចចំសុខាណាហើយមានកូនស្រីមួយគេជាអាយាយគិតមើលមើលតើសម្ព័ន្ធភាពនយោបាយមួយជាមួយសំរងស៊ីទៅរួចទេហើយមកនិយាយថាលំអៀងអីជន់រងគ្រោះជន់រងគ្រោះណារងគ្រោះជន់រងគ្រោះណាស
ភ័នខ្ញុំប្រាប់ថាជនរងគ្រោះគឺនៅក្នុងគុកហ្នឹងរងគ្រោះទី1 primary victim are those who are in detention ណាប់ឲ្យបានណាកុំច្រឡំណាអ្នកណារងគ្រោះរត់ទៅស៊ីសំណុកសុខសប្បាយអស់គ្រប់គ្នាអញ្ចឹងលោកអ្នកអញ្ជើញទៅមើលនៅទំព័ររបស់លោកសំស៊ីថ្ងៃទី20ហ្នឹងដឹងហើយលោកសំស៊ីប្រកាសជា3ភាសាដូចជាអសន្នសម្បើមណាណាគាត់សរសេរចាំមើលខ្ញុំអានណាលោកកឹមសុខាប្រឈមគ្រោះថ្នាក់ដល់អាយុជីវិតលោកកឹមសុខាប្រឈមគ្រោះថ្នាក់ដល់អាយុជីវិតចាំបាច់ត្រូវដោះលែងលោកកឹមសុខាជាបន្ទាន់ពីក្រញ៉ាំហ៊ុនសែនដំណើរការណាដំណើរការណាដំណើរការហ៊ុនសែនកំពុងតលាបើហ៊ុនសែនកំពុងតលាមិនក៏ចាំបាច់សកាត់មិនក៏ចាំបាច់និយាយពាក្យថាត្រូវតែដោះលែងលោកកឹមសុខាជាបន្ទាន់ពីក្រញ៉ាំលោកហ៊ុនសែនលោកហ៊ុនសែនគឺជាមនុស្សឃុំលោកកឹមសុខាហើយទៅសង្កត់អាអ្នកដែលគេហ្មងប្រងលែងដើម្បីអីគឺដើម្បីកុំឲ្យលែងមិនចឹងណាមិនចឹងណាអូខេសុផាន់ B បើដឹងថាកឹមសុខាគាត់ឈឺចាប់មិនក៏មិនមើលមិនឃើញអាអ្នកដែលពជាឬក៏ធ្វើឲ្យមាន complication បាទសុផាន់ B ឯងមើលឃើញដូចខ្ញុំដែរមិនក៏មិនដឹងថាអ្នកណាបង្កើតភាពស្មុគស្មាញអន្តរជាតិគេសុំលោកហ៊ុនសែនឲ្យដោះលែងលោកកឹមសុខាសំរងស៊ីប្រាប់ថាត្រូវតែដោះលែងបើខ្ញុំជាហ៊ុនសែនវិញខ្ញុំសួរសំរងស៊ីវិញហើយឯងនឹងស្អីអន្តរជាតិណាគេស្នើឲ្យដោះលែងហើយឯងនឹងស្អីដែលឯងមកបដៅអញថាត្រូវតែដោះលែងណាអានឹងហើយគេហៅតង់ស្យុងណាអានឹងហើយគេហៅ tension ណាណាដោយខ្មែរយើងមនុស្សកំពុងធ្វើការហើយមានអាម្នាក់ទៀតមកចង្អុលហែងត្រូវតែធ្វើការខំឆេវព្រមពេចអញកំពុងតែធ្វើហើយណាមានអាអ្នកមកត្រួតក្បាលអញទៀតឆេវវឹងតើសម្ដីរបស់សំរងស៊ីបានប្រយោជន៍អីនេះអានសម្ដីគាត់លោកកឹមសុខាប្រឈមមុខគ្រោះថ្នាក់ដល់ជីវិតចាំបាច់ត្រូវតែដោះលែងលោកកឹមសុខាជាបន្ទាន់ពីក្រញ៉ាំលោកហ៊ុនសែនអ្នកណាអ្នកដោះអឺរ៉ុបឡើងកប៉ាល់ហោះមកដោះហើយឬក៏ហ៊ុនសែនគាត់អ្នកដោះអាមេរិកកាំងយក B-52 ទៅដោះហើយអាមេរិកកាំងបញ្ជូន Special Force ទៅដោះលោកកឹមសុខាអត់ទេវាមិនបានសំរងស៊ីចាំបាច់មកញិចហ៊ុនសែនដែលកំពុងតែដោះយល់ទេបងប្អូនបងប្អូនកំពុងតែធ្វើការខ្ញុំមកជ្រត់ចកេះឯងត្រូវតែធ្វើការបើខ្ញុំពងហែកទឹកវិញមានអាអ្នកមកប្រាប់ហ្នឹងខ្ញុំទម្លាក់ធុងទឹកចោលយកដងរែកវាយក្បាលឲ្យមួយហ្នឹងខ្ញុំយកដងរែកវាយក្បាលឲ្យមួយហ្នឹងពពោះអញកំពុងតែរែកទឹកហើយឯងមកចង្អុលអញថាអញត្រូវតែរែកទឹកអញទម្លាក់ធុងទឹកវាយក្បាលឲ្យមែនមកដងរែកពីព្រោះខ្ញុំអត់ចូលចិត្តអាណាមកត្រួតខ្ញុំទេខ្ញុំកំពុងតែធ្វើការខ្ញុំកំពុងតែធ្វើការ
ហើយកំពុងតែធ្វើការហើយមានអាមួយមកប្រាប់មករត់ស្គេះហែងទៅតែធ្វើការអញសុកចិត្តឈប់រែកទឹកអានេះអញវាយក្បាលហែងមួយសិនម្ដងរែកសិនអានេះពេលព្រោះហែងនឹងស្អីអញ្ចឹងហ៊ុនសែនមានអារម្មណ៍ដូចគ្នាណាណាហ៊ុនសែនគាត់មានអារម្មណ៍ដូចគ្នាគាត់កំពុងតែដោះស្រាយបញ្ហារបស់គាត់ប៉ុន្តែមានអាមួយនោះរត់ទៅបាត់ទៅស៊ីសួលដេកស្រួលហើយមកដល់ច្រត់ចកេះពីចងាយណាហ៊ុនសែនត្រូវតែដោះអញ្ចឹងបើដោះយប់នេះចាំដោះស្អែកអានាងបើថាដោះស្អែកចាំដោះខាងស្អែកណាអានោះវាអត់មានជួយអីទេវាអត់មានជួយទេអានឹងវាអត់ជួយសុភាពការបងប្អូនយល់នៅណាបងប្អូនយល់នៅណាខ្ញុំកំពុងហែកទឹកហើយវាមានមនុស្សម្នាក់មកជាប់ចកេះឯងត្រូវតែរែកទឹកអញឈប់រែកទឹកអានេះអើយទឹកទៅណាទឹកទៅតែក្បាលឯងម្ដងរែកសិនណាឯងស្អីឯងមិនរែកទឹកឯងមិនធ្វើការឯងមកប្រាប់អញឲ្យអញរែកទឹកហើយបើមិនអញ្ចឹងទេគេមកជាប់ចកេះអ្នកដតីថាឯងត្រូវតែរែកទឹកអញ្ចឹងឯងរែកទឹកឲ្យឆាប់អានឹងហិតតែ2ដងរែកទៀតវាយក្បាលឲ្យ2សិនអញសុកចិត្តឲ្យអ្នកផងទាំងពងខឹងអញចុះឲ្យដាក់ក្បាលឲ្យម្ដងរែកសិនពីព្រោះឯងស្អីបានជាឯងក៏ធំម្លេះឯងអាងអ្នកដតីគៀបសង្កត់អញបានឥឡូវឯងមកជាប់ចកេះដាក់ក្បាលឲ្យម្ដងរែកសិនជាសភាវៈមនុស្សធម្មតាដែលយល់គ្នាជាសភាវៈមនុស្សធម្មតាជាអារម្មណ៍របស់មនុស្សធម្មតាមនុស្សធម្មតាឧទាហរណ៍យើងមានប្រពន្ធយើងកំពុងតបក់ភ្លើងដៃមួយបក់ភ្លើងណានៅលើជ្រុញកំពុងច្រាំប្រហុកហើយកំពុងចិតបន្លែផងកំពុងធ្វើត្រីផងហើយកូនយំទៀតស្រាប់តែយើងជាប្តីយើងមកដល់យើងថាម៉ោងប៉ុណ្្នឹងឯណាគួរណាស់តែដាំបាយឯងពីរបីដងអាប្តីហ្នឹងថ្ងៃក្រោយយកអាឆ្នាំងលរហ្នឹងជះដាក់មុខហ្មងពេលពុំកំពុងធ្វើកំពុងស្លកំពុងតែច្រាំប្រហុកកំពុងតែបក់ភ្លើងអាកូនក៏យំអាបន្លែក៏មិនទាន់ទេខំប្រឹងធ្វើឲ្យវាច្រាំអាប្តីនឹងមកដល់ហើយនាងឯងជាប្រពន្ធខ្ញុំត្រូវតែដាំស្លបើថាខ្ញុំស្រីពីរដងខ្ញុំចេះទឹកស្លដាក់មុខដាក់មុខឲ្យមួយនឹងសុកចិត្តយកប្តីឲ្យលួយមុខចុះពីព្រោះវាហួសហេតុពេកអាឯងកំពុងស្លកំពុងដាំហើយនឹងមកដល់ច្រត់ចកេះប្រាប់ទៀតសំដីសំរាំងស៊ីនៅក្នុង attitude ហ្នឹងនៅក្នុង attitude ណាសំដីរបស់សំរាំងស៊ីនៅក្នុងអេយ៉ាបតហ្នឹងណាអញ្ចឹងហើយបាទខ្ញុំថាអាត្មានិយមណាអាត្មានិយមណាណាអាត្មានិយមណាហ្នឹងអញ្ចឹងឲ្យយល់កាលដែលសំរាំងកាលដែលកំសុខានៅតពាំងផ្លុងសំរាំងស៊ីមិនស្អីឈឺក្បាលទេស្រាប់ដល់គេដោះកម្មសុខាមកនៅម្ពិញបាន10ថ្ងៃស្រាប់តែតេតេចាញ់អីណាសេចក្តីថ្លែងការអីអីណាស្អីណាត្រូវតែដោះឥឡូវមើលសម្ដីគាត់ឲ្យគាត់និយាយណាលោកសំរាសីគាត់និយាយគាត់ថាចាំបាច់ត្រូវតែដោះលែងលោកកម្មសុខាជាបន្ទាន់ពីក្រញាំលោកហ៊ុនសែនលោកហ៊ុនសែននេះចង់តែបំផ្លាញគណៈបកសង្គ្រោះជាតិដែលមានលោកកម្មសុខានិងលោកសំរាំងស៊ីជាថ្នាក់ដឹកនាំនិងជានិមិត្តរូបអាចអាឡម៉ង់អាមួយរត់ចោលអាមួយជាប់គុកហើយមកអួតថាមនុស្សតែមួយណាគេចាប់កម្មសុខាឡើងមួយឆ្នាំ
សំរាំងស៊ីទឹមសំសំជាប់ទោសក្បត់ជាតិដែរដល់និយាយបានម្ដងឥឡូវឈប់ឈប់និយាយឲ្យបបោចហើយសិតតែសំរាំងស៊ីឲ្យកម្មសុខាមនុស្សតែមួយហើយមួយមិនក៏អាមួយស៊ីស្រួលអាមួយដេកគុកអញ្ចឹងបើសិនជាបងប្អូនកូនក្មួយខ្មែរណាណាយល់ឃើញថាអានឹងតែមួយអញ្ចឹងចាំប្រូស៊ីមួយខ្ញុំថ្ងៃក្រោយខ្ញុំឲ្យបងប្អូនដេកគុកហើយខ្ញុំនៅនេះទៀតណាណាសពានប៊ីគឺជាការពិតអានឹងគឺអញ្ចឹងគេបង្កើតបញ្ហាឲ្យគេហើយយើងអាចយើងមកប្រកបគេវាអត់ទៅរួចទេសភាពការអត់ទៅរួចទេទៅរួចទេកុំច្រឡំកុំច្រឡំណាឥឡូវមើលតទៅទៀតគាត់និយាយណាគាត់ថាដោយសារតែលោកកឹមសុខាកំពុងជាប់ក្នុងក្រញ៉ាំលោកហ៊ុនសែនលោកហ៊ុនសែននេះកំពុងរកមធ្យោបាយគ្រប់បែបយ៉ាងដើម្បីកំចាត់លោកកឹមសុខាតាមផ្លូវកាយនិងតាមផ្លូវចិត្តមានទាំងផ្លូវងងឹតផងដែរឃើញទេសំរងស៊ីចោតស្រាច់សំរងស៊ីចោតហ៊ុនសែនស្រាច់ដល់ពេលចោតស្រាច់សួរថាចំណងនឹងស្រាយទេបើខ្ញុំហ៊ុនសែនអត់ស្រាយទេបើខ្ញុំហ៊ុនសែនអត់ស្រាយទេហើយបើខ្ញុំជាហ៊ុនសែនវិញខ្ញុំត្រឡប់ពីអង្គការសហជីវជាតិទៅវិញខ្ញុំតែងតាំងលោកកឹមសុខាជាឧបនាយករដ្ឋមន្ត្រីខ្ញុំលែងកឹមសុខាភ្លាមតែងតាំងទៅជាឧបនាយករដ្ឋមន្ត្រីលើកលែងតែកឹមសុខាគាត់មិនព្រមធ្វើខ្ញុំតែងតាំងកឹមសុខាទៅជាឧបនាយករដ្ឋមន្ត្រីខ្ញុំហៅអ្នកនយោបាយ118អ្នកលើកលែងសំរងស៊ី1មកធ្វើការទាំងអស់ហើយខ្ញុំយកអ្នកដែលកាន់ឃុំសង្កាត់5000ហ្នឹងខ្ញុំអង្គតែក្រេចូលមូលដ្ឋានទាំងអស់លើកលែងតែសំរងស៊ី1ហើយនឹងប្រពន្ធខ្ញុំឌឺវិញម្ដងណាខ្ញុំឌឺវិញម្ដងហើយខ្ញុំកែច្បាប់ឈប់ឲ្យមានសញ្ជាតិ2ឈរឈ្មោះបោះឆ្នោតអ្នកណាមានសញ្ជាតិបរទេសអត់ឲ្យធ្វើឈរឈ្មោះបោះឆ្នោតទៀតទេឈប់ឲ្យមានកុំឲ្យពិបាកប៉ុន្តែវាមិនអញ្ចឹងលោកហ៊ុនសែនគាត់នៅមិនដាច់អាល័យពីលោកសំរងស៊ីស្ដាប់បានទេប្រៀបបាននឹងកូនយើងវាចង់លេងគ្នាអឺវាអត់ចង់លេងគ្នាទេប៉ិនវាមកប្រាប់យើងណាប៉ាប៉ាខ្ញុំឆ្លោះគ្នាមួយប្តីខ្ញុំដល់យើងយើងអាណិតកូនយើងថាលេងទៅកូនវាអត់មាត់លោកហ៊ុនសែនគាត់នៅជាគូអាឡ័យជាមួយលោកសំរងស៊ីអញ្ចឹងទស្សនៈរបស់ខ្ញុំក៏វាអត់ត្រូវពេលវេលាដែរចាំមើលថាតើស្ថានភាពយ៉ាងម៉េចពេលពួក2នាក់ហ្នឹងនៅគូអាឡ័យណាបងប្អូនយល់ទេយល់ខ្ញុំនិយាយនៅក្នុងគូអាឡ័យដូច្នេះយើងនិយាយអីក៏បានដែរប៉ិនបើសិនជាគូនឹងគូអាឡោះវិញណាគូគេហៅគូអាឡ័យអស់ណាគូអាឡ័យអស់គឺគូដោះដៃបើខ្ញុំវិញណាខ្ញុំយកកម្មសុខាធ្វើឧបនាយករដ្ឋមន្ត្រីត្រឹមត្រូវខ្ញុំយក118អ្នកធ្វើកិច្ចការខ្ញុំយក5000អ្នកឲ្យអង្គតេក្រេក្នុងមូលដ្ឋានខ្ញុំកែច្បាប់អត់ឲ្យមានសញ្ជាតិបរទេសចូលឈ្មោះបោះឆ្នោតចប់ចាប់ហើយខ្ញុំលើកទោសឲ្យសំរងស៊ីទៀតឲ្យចាប់បរទេសណាមកសួរខ្ញុំថាម៉េចក៏អញ្ចឹងថាខ្ញុំលើកទោសលើកអីអស់ហើយអត់មានបញ្ហាអីទេឥឡូវធ្វើការអស់ហើយសពគ្រប់អស់ហើយណាចាប់
អូអង្គរ Kingdom ថាអាចោអើយគេមិនលោភដោយឯងទេបើគេចូលគេចូលយោហើយខ្មោចអាអាចអញឲ្យហ្អែងអាចហ្អែងដាក់ឈ្មោះអង្គរ Kingdom ហ្នឹងហ្អែងក៏មិនស្គាល់ទេហ្អែងត្រូវតែដាក់ឈ្មោះហ្អែងថាអាចអាអាចអើយបើហ្អែងមិនស្គាល់នយោបាយខ្មែរទេហ្អែងសួរអញនយោបាយខ្មែរផោមគ្រប់ធំក្លិនមកអមអញដឹងមកអមធំក្លិនលឹកក្រៃអញដឹងលឹកក្រៃអញមិនភ្លឺដោយហ្អែងទេហើយញ៉ាំពពោះអាភ្លឺដោយអាឈុតអាឈុំសេរីសកលមកគ្មានដឹងខ្យល់អីទេណាអាណាមិនចូលចូលខ្ទេចចូលខ្ទីចូលតលតាអាលាយហើយមិនទៀតហើយកុំមកកុហកអញអញ្ចឹងកុំមកអង្គរ Kingdom អីនោះអានឹងអង្គញ់ទេមិនអង្គរទេកុំមកឯងស្អីណាគេចូលចូលយូរហើយអាណាមិនចូលមិនប្រាក់ក្បាលឡើងទៅបើសិនជាពួកអ្នកនយោបាយនឹងវាស្មោះត្រង់ខ្លាំងណាស់វាច្បាំងគ្នាទាំងយូរណាស់យកឈ្នះយកចាញ់ហើយមែនភ្លើភ្លើអង្គុយចាំហ៊ុនសែនបើកក្រមួតចឹងទេអញនិយាយឲ្យចំបើនៅភ្លើទៀតបើនៅភ្លើនយោបាយខ្មែរទៀតបន្តភ្លើតទៅទៀតទៅណាបន្តភ្លើតទៅទៀតទៅបើឯងមិនដឹងថាអ្នកនយោបាយនឹងយ៉ាងម៉េចនោះអញនិយាយនេះនិយាយឲ្យសុកទាំងអស់គ្នាអញដឹងអាគូអាឡៃអញដឹងអាគូលខោនអញដឹងអាកូនលខោនអញដឹងអាយ៉ងអញដឹងនឹងអស់អញដឹងសពគ្រប់ហើយអញនិយាយនេះឲ្យសក់ទៅដើម្បីឲ្យប្រជាជនបានសក់ផងបើក្បាលអង្គរអង្គញឯងវាមិនចង់ចូលមិនមិនច្បាំងមិនក៏អង្គរអង្គញឯងឲ្យយន់យកសក់បានមិនក៏អង្គរអង្គញឯងឲ្យគេកាន់កាប់សក់បានមិនក៏អង្គរអង្គញឯងឲ្យគេកាត់ឈើអស់លេងពីព្រៃមិនក៏អង្គរអង្គញឯងឲ្យគេរំលោភប្រជាជនបានបាទខ្មោចឯងមានគោលចំហខ្លាំងមិនក៏មិនច្បាំងអាឈីកុនមានឈីកិនទេណាពួកអាស្ប៉ានីនៅក្នុងនេះគេថាឈីកុនអាកំសាក់គ្មានដឹងខ្ចល់រឿងយោបាយទេចេះខំប្រឹងនិយាយបែរគេចូលចូលយូរណាស់ហើយឧត្តមគតិជាតិឧត្តមគតិកិនដិនហើយឧត្តមគតិស្អីមុខហែងនឹងមានឧត្តមគតិជាតិណាណាមុខហែងនឹងមានឧត្តមគតិជាតិណាហើយមានឧត្តមគតិជាតិពីណាមកជាតិណាគេស៊ីគេបំផ្លាញចោលយូរណាស់ហើយបើហែងមានឧត្តមគតិជាតិណាហែងមិននៅតែប៉ែហ្នឹងទេអញ្ចឹងអ្វីដែលអញនិយាយនេះគឺនិយាយការពិតដើម្បីកុំឲ្យមិពលទុករះពេកណាដឹងឯងសពថ្ងៃបញ្ហានយោបាយសពថ្ងៃវាមានអាឡ័យវាមានអាឡោះវាអាឡ័យតែមានបញ្ហាអញ្ចឹងបានប្រជាជននឹងចេះតែរវល់រហូតអត់ឈប់ទេណាដូចជាចំណុចតែអញនិយាយនេះគឺថាចង់ឲ្យតែវាចប់ទៅអានគេបានទៅផឹកកាហ្វេផងអានគេបានទៅរៀនផងអានគេបានរកការងារធ្វើផងអាឡ័យតែចោតគ្នាចោតគ្នាឆ្លោះចោតគ្នាឆ្លោះនឹងថ្ងៃណាក៏ថ្ងៃឆ្លោះថ្ងៃណាក៏ថ្ងៃឆ្លោះណាពិតទេមិនពិតបងប្អូនបើអ្នកនយោបាយនឹងពិតជាស៊ីសងគ្នានឹងវាស៊ីសងគ្នារួចតាំងយូរណាស់ហើយប៉ុន្តែអត់ទេនៅតែប៉ែជាមួយគ្នានឹងពិតឬមិនពិតនៅតែប៉ែជាមួយគ្នានឹងរឿងតូចទៅជាធំដល់ធំខ្លាំងមែនទែនទៅជាតូចចុះឡើងចុះឡើងណាប៉ុន្តែអត់ទេរឿងនឹងគឺរឿងអញ្ចឹងអញ្ចឹងហើយបានថាសពថ្ងៃនេះខ្មែរអត់ចង់ច្បាំងគ្នាទេប៉ុន្តែជូខ្មែរអត់ចង់ច្បាំងគ្នាទេប៉ុន្តែជូជូយ៉ាងម៉េចអូឧត្តមគតិជាតិអីណាស្អីស្អីណាឧត្តមគតិជាតិខ្មោចអាចអីអ្ហាបើឯងមិនហ៊ានតវ៉ាផង
អារៀនក៏មិនរៀនអាតវ៉ាក៏មិនតវ៉ាណាឲ្យតាហាឡើងអេយួនពេញស្រុកហ្នឹងយួនសពថ្ងៃគេឈប់និយាយយួនហើយគេនិយាយតែខ្មែរហើយមិនដោះស្រ័យណាមិនដោះស្រ័យអាដាមកតេជាតិដល់មួយនោះគេដាក់គុកមិនសន្ទុះចេញមកនិយាយអត់ឈប់ដល់និយាយអត់ឈប់ឯងគេថាគេមិនឈប់ធ្វើនយោបាយទេគេត្រូវធ្វើនយោបាយទៀតព្រោះគេជាប់គុកដោយសារនយោបាយល្អហើយប៉ុន្តែស្មានខ្ញុំមិនដឹងហ៎អារឿងនយោបាយណាក៏ចូលចិត្តធ្វើដែរពីព្រោះនៅក្បែរក្បែរអស់ហ្នឹងមាននំគមស៊ីមែនហឺកប៉ុងស៊ីបោះសដល់ខ្ញុំណាណាដូច្នេះអារឿងនយោបាយហ្នឹងដឹងតាឥឡូវបងប្អូនដឹងទេអ្នកនយោបាយក្នុងអ្នកនយោបាយម្នាក់ដែលទៅធ្វើនយោបាយយ៉ាងច្រើនមាន 10% ឯងជាតិស្នេហាជាតិណាអាគណិតជាតិនិយមស្នេហាជាតិមាន 10% អា 90% នៅតណាតណីផ្សេងទៀតបាត់ឬមិនបាត់ចំណាំមើលណាអង្គការឃោសនាបោះឆ្នោតថាស្រឡាញ់ជាតិប្រឆាំងហ៊ុនសែនគាត់តបានពាក់អាវកត្រង់ចូលសភាមិនទាន់គ្រប់3ខែផងតណ្ដឹងកូនគេបាត់លោកអ្នកដឹងទេតំណាងរាស្ត្រកន្លោះតំណាងរាស្ត្រខ្លះតំណាងរាស្ត្រខ្លះមានប្រពន្ធពីនេះទៅស្កកទៅតស៊ូជាតិនៅនោះតស៊ូជាប់ឆ្នោតគាត់តបានចូលសភាភ្លាមមិនទាន់ទាំងស្ងួតញើពីអាវផងតណ្ដឹងកូនគេមួយទៀតបាត់ប្រពន្ធនៅស្រុកអាមេរិកនេះតែសរសេរតាមអ៊ីមែលជេរដោយភ្យុះធ្លាក់អ៊ីមែលចូលក្នុងប្រអប់ខ្ញុំថាចំកណ្ដុំឆែបចូលអាណាជេរគ្នាសម្រាប់លេះអូជេរគ្នាដោយភ្យុះជេររហូតដល់កម្មសខាទៀតជេររហូតដល់កម្មសខាថាកម្មសខានឹងនាំប្តីវាទៅធ្វើនយោបាយនៅស្រុកខ្មែររហូតដល់ទៅការពន្ធថ្មីអីជេរគ្នាអស់ដូច្នេះវាអត់មានស្នេហាជាតិវាអត់មានអាស្នេហាជាតិទៅ 10% ទេឲ្យតែបានពាក់អាវកត្រង់វាយក្បិនចូលសភាមានចាំទេរឿងឯកជនមែនប៉ុន្តែចង់ឆ្លោះបង្ហាញថាវាមិនមែនស្នេហាជាតិទេវាមិនមែនស្នេហាជាតិស្នេហាជាតិទៅ 10% ទេក្រៅពីនោះអត់មានស្នេហាជាតិទេបងប្អូនអត់មានស្នេហាជាតិទេអញ្ចឹងឲ្យសក់គ្នាទៅណាឲ្យសក់គ្នាទៅខ្ញុំមិននិយាយរឿងអីក្នុងចក្រានបាយនេះឯងទេប៉ុន្តែគ្រាន់តែលើកឲ្យយល់ថាវាអត់ស្នេហាជាតិអីទេណាដូច្នេះឲ្យវាចោះទៅណាឲ្យវាចោះទៅអានឹងអញ្ចឹងទេអានវិញអញ្ចឹងលោកអ្នកអញ្ចឹងបើថាត្រឡប់មកវិញអេចេះតែនិយាយតាំងសាលីខ្ញុំមកឃើញមូសវាហើរខ្ញុំយកឆ្នាំបាញ់តាណាញ៉ែឆ្នាំបាញ់មូសហើយឃើញមូសមួយមិនបានទេបាញ់វាហើយព្រោះសពនេះកាលណាមូសវាខំវាមានអាមេរោគមួយយើងអត់ដឹងទេវាមិនមែនជំងឺក្រុនចាញ់ទេវាមានមេរោគមួយហៅ West Nile អាហ្នឹងយើងធ្វើយើងងុយដេកណាបាទអញ្ចឹងនៅពេលលោកកឹមសុខាគាត់ជាប់គុកនៅត្រពាំងផ្លុង
អត់ស្អាងមានណាយកចិត្តទុកដាក់នឹងសុវត្ថិភាពរបស់គាត់ទេស្រាប់តែដល់ពេលគាត់រួចមកនៅម្ពិញបាន10ថ្ងៃស្រាប់តែចាញ់ផ្អើលថាគាត់មានបញ្ហាសុវត្ថិភាពណាអាគេថាពូជេមសុកយួនបំបែកបំបាក់ខ្មែរមែនទេអត់ខ្ញុំថាខ្ញុំយួនណាអូរឿងខ្ញុំយួនទៅយួនណាស់ហើយនៅក្នុងកៅភ្នែកគេនឹងគេតែងតែគិតថាខ្ញុំយួនមែនទេក្មួយឯងស្ដាប់ទៅតើខ្ញុំបានបំបែកបំបាក់ខ្មែរអីខ្ញុំចង់អញ្ចឹងអញ្ចឹងលោកកឹមសុខាគាត់ជាប់គុកនៅតំបន់ផ្លុងអត់មានណាយកចិត្តទុកដាក់គាត់ទេនៅពេលដែលលោកកឹមសុខាហើយចុះអញមានដែលប្រកែកថាអញមិនមែនយួនណាអង្គអង្គញហើយចុះបើអញយួនហ្នឹងអញធ្វើយួនល្អមិនបានទេហ៎ខ្មែរអក្រក់សងប់ខ្មែរដូចឯងហ្នឹងអក្រក់សងប់ដល់ចោតគេចោតឯងអាហ្នឹងសិតតែខ្មែរអក្រក់ឯងបានខ្មែរងប់អស់សម័យប៉ុលពតមានយួនណាមកកាប់ស្លាប់ណាសម័យប៉ុលពតមានយួនឯណាមកកាប់ស្លាប់សិតតែខ្មែរសម្លាប់ខ្មែរតាមិនក៏មិនមើលមានខ្មែរចរិតដូចឯងហ្នឹងចូលចិត្តកាប់ស្លាប់ចូលចិត្តចោតណាណាដោយអាខ្មែរសេរីសកលនេះមកនៅស្រុកអាមេរិកយូរឈុំសេរីសកលហ៎មើលវាហាឡើងវាចង់កំទេចគេចោលបងប្អូននឹងស្ដាប់វាមើលវាហាមកឡើងវាចង់កំទេចគេចោលមានយួនឯណាមកចង់កំទេចណាយួនមកទិញឆ្នោតអញអល់ថ្ងៃមិនដែលមានយួនណាមកកេងប្រវាញ់បានម៉ាសេនផងណាសំបីតើវាមកដល់វាដាក់អាវវាចាញ់គល់ដោះឡើងទៅលុចលុចអញមិនមើលផងណាសោកចិត្តមើលឆ្កែចៅអញវិញខ្ញុំថាហើយចេះតែថាំងយួនវាអក្រក់យួនវាអក្រក់ខ្លួនឯងភ្លើឲ្យតែគេយ៉ាស់ជើងផ្លុកឲ្យគេយ៉ាស់ជើងផ្លុកថ្ងៃឡើងស្រែកប្រឆាំងយួនឆ្លៀនពេលលេបទឹកដីយប់ឡើងយួនយ៉ាស់ជើងផ្លុកកើតទៀមឡាកើតអេតងាប់ឆ្លងកូនឆ្លងចៅអត់គិតហើយចេះតែបន្ទោសយួនណាអាបលែក៏ស៊ីតែបោះយួនអានំគមក៏ស៊ីតែបោះយួនណាហើយសប្តាហ៍ថ្ងៃហ្នឹងផលិតផលយួន 30% ក្នុងទីផ្សារខ្មែរណាដីមានមិនដាំទេសោកចិត្តឲ្យយួនដាំហើយបន្ទោសយួនទៀតគិតមើលដឹងយួនមកនៅស្រុកខ្មែរពីកាលណាអញ្ចឹងបានថាហើយរហូតដល់កម្មសុខាទៀតចង់បំផ្លាញកម្មសុខាថាកម្មសុខាមានប្រពន្ធយួនទៀតយើងគិតមើលកម្មសុខាគ្រាន់ជាអ្នកនយោបាយមិនតស៊ូមិនតវ៉ានយោបាយខ្ញុំដែលមាននិយាយណាណាអ្នកណាដែលគេនិយាយថាអូសំរងស៊ីណាណាសំរងស៊ីម៉ែយួនខ្ញុំថាមែនទេកុំតវ៉ានយោបាយលោកសំរងស៊ីប៉ុន្តែកុំលៀបពណ៌គាត់ឃើញទេគេថាអូនាងមនិចយួនខ្ញុំថាអត់ទេនាងមនិចមិនមែនយួនទេកុំចេះថាចោតគាត់គាត់ខុសអីត្រូវអីនិយាយអូកម្មសុខាមានស្រីយួនចេះតាចោតរឿងកម្មសុខានយោបាយគាត់អក្រក់ល្អយើងតវ៉ាទៅអត់ព្រមទេអញ្ចឹងបានថាមកទល់ពេលនេះកម្មសុខាគាត់មកនៅម្ពិញហើយណាត្រូវធ្វើម៉េចឲ្យសភាពការហ្នឹងឲ្យកម្មសុខាគាត់បានរួចខ្លួនណាឲ្យបានរួចខ្លួនទៅរួចខ្លួនចប់ហើយឥឡូវនេះចុងក្រោយមកអ្នកទស្សនយោបាយឯបានរួចខ្លួនចាញ់ពីគុកពីអីចប់សពគ្រប់ហើយចង់សំរងស៊ីធ្វើអីទៅទៅខ្ញុំប្រាប់ណាសំរងស៊ីគាត់មកចង់កាន់បកសង្គ្រោះជាតិទៀតក៏ខ្ញុំអត់ជាក្បាលណាសំរងស៊ីគាត់ចង់ទៅសុំទោសហ៊ុនសែនទៀតក៏ខ្ញុំអត់ជាក្បាល
តាមការពិតខ្ញុំតវ៉ាជាមួយលោកសំរង្ស៊ីដោយសារខ្ញុំឃើញលោកសំរង្ស៊ីគាត់អាត្មានិយមលើលោកកឹមសុខាទេហើយកឹមសុខានេះខ្ញុំអត់កាន់ជើងគាត់ទេតែខ្ញុំអាណិតដោយថាគាត់នៅជាប់ឃុំអញ្ចឹងខ្ញុំតវ៉ាជាមួយលោកសំរង្ស៊ីដើម្បីឲ្យលោកកឹមសុខារួចចិនបើលោកកឹមសុខាគាត់រួចហើយចង់លោកកឹមសុខានឹងគាត់ធ្វើអីគាត់ធ្វើទៅចង់លោកសំរង្ស៊ីគាត់ធ្វើអីគាត់ធ្វើទៅខ្ញុំអត់ឆ្កល់ទេខ្ញុំប្រាប់ណាខ្ញុំនិយាយរឿងនយោបាយច្រើនពីខែកញ្ញាឆ្នាំទៅមិញរហូតដល់ឥឡូវខ្ញុំប្រាប់ថាឲ្យតែអ្នកនយោបាយរួចខ្លួនហើយសពគ្រប់ខ្ញុំឈប់ឈឺក្បាលអ្នកឯងចង់ធ្វើអីទៅទៅលោកសំរងស៊ីនេះគាត់ចង់ទៅកាន់បកសង្គ្រោះជាតិតែខ្ញុំដែរប្រឆាំងណាបងប្អូនចំណាំមើលនៅក្នុង writing ខ្ញុំនៅក្នុង Facebook របស់ខ្ញុំខ្ញុំអត់ដែរប្រឆាំងទេខ្ញុំអត់ដែរប្រឆាំងលោកសំរងស៊ីលោកសំរងស៊ីចង់ទៅណាក៏បានដែរហើយមិនឯងប៊ុនណាអឹមចូលចិត្តចង់ដឹងរឿង private ខ្ញុំហ៎ why you care about my teeth you care about my retirement why that's in my private life if I would like to tell you I tell you ឥឡូវនេះខ្ញុំកំពុងនិយាយរឿងយោបាយចេះតែសួររឿង retirement retirement អានឹង private life just like I ask you how old are you married អានឹងនៅក្នុងស្រុកអាហ្វ្រិកគេអត់សួរទេណាអានឹងគេចាត់ទុកថា life of privacy ណា private life ដូចតែហោះសួរខ្ញុំតាក់ខ្មិញកៅមែននៅខ្មិញខ្ញុំតាណា in civilized manner we don't talk about that ខ្ញុំនិយាយលេងឯងកំខឹងខ្ញុំនិយាយលេងទេណាណាអូ don't worry I'm workaholic កាលខ្ញុំធ្វើការឲ្យគេខ្ញុំធ្វើការ32ម៉ោងដល់ខ្ញុំធ្វើការខ្លួនឯង100ផ្លាយម៉ោងបុណាណាហើយប្រហែលជាខ្ញុំរីថាយហ្នឹងមកខ្ញុំបាននិយាយ live show អើយសេណាសេណាអញ្ចឹងតែចុះណាអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំបាទលើកយកអំពីសេចក្តីប្រកាសរបស់លោកសំរងស៊ីថ្ងៃទី20ខែកញ្ញាហ្នឹងដូចជាលោកសំរងស៊ីហ្នឹងគាត់យកចិត្តទុកដាក់នឹងជីវិតរបស់លោកកម្មសខាសម្បើមណាខ្ញុំអត់ជឿទេបៀមព្រះមកបៀមព្រះមកមកស្បាត់ខ្ញុំមិនជឿដែរអាចកំបាំងចេមសុកអីមនុស្សយើងតែមានអាចកំបាំងជាទេធម្មតាទេអញ្ចឹងបានថាកាលដែលកម្មសុខានៅជាប់គុកតាពាំងផ្លុងសំរងស៊ីមិនសូវដែលខ្វល់ដល់ពេលសំរងស៊ីឃើញសំរងស៊ីឃើញកម្មសុខាចិត្តចាញ់ឃើញកម្មសុខាចិត្តចាញ់ពីឃុំឃាំងមកស្រាប់តែចេះកើតរឿងខ្ញុំចាត់ទុកថានឹងអកតេណាអូតញ្ញាអាតេវអូអញ្ចឹងហ៎អញ្ចឹងអរគុណអញ្ចឹងសុខសប្បាយឥឡូវនេះចូលមកដល់ចំណុចមួយភាគបញ្ចប់ណាចូលដល់ចូលដល់ចូលដល់
ចូលដល់ចុងក្រោយថ្ងៃនេះវាថ្ងៃពហុស្អែកវាថ្ងៃសុខណាស្អែកវាថ្ងៃសុខស្អែកវាថ្ងៃសុខហើយថ្ងៃចុងសប្តាហ៍នេះថ្ងៃ22មានវេទិកាសាធារណៈនៅខាងកាលីហ្វ័រញ៉ាអឺមានការជួបជុំគ្នាឬសូថាកញ្ញាមនុស្សវិជានឹងបានទៅម្ដងនឹងដែរបាទបានទៅអឺទៅខាងកាលីហ្វ័រញ៉ាខាងវេទិកាសាធារណៈនោះដែរដូច្នេះចាប់ពីអាទិត្យក្រោយទៅលោកអ្នកនឹងឮសូគីជេនាងហើយណានឹងឮសូគីជេហើយអញ្ចឹងយើងភ្ជាប់ការយកចិត្តទុកដាក់របស់លោកសំរងស៊ីថ្ងៃទី20ខែកញ្ញានេះណាលោកសំរងស៊ីយកចិត្តទុកដាក់ថ្ងៃទី20ខែកញ្ញានេះណាយើងភ្ជាប់រឿងហ្នឹងយើងភ្ជាប់រឿងហ្នឹងហើយយើងនឹងចាំមើលអាទិត្យក្រោយហ្នឹងគឺតាចាប់ពីថ្ងៃច័ន្ទទៅហ្នឹងមានគេជេកញ្ញាកម្មនុវជាណាមានគេជេហើយពីព្រោះមិនបានគេជេពីព្រោះចុងសប្តាហ៍នេះណាពីព្រោះចុងសប្តាហ៍នេះវាមានវេទិកាសាធារណៈណាវាមានវេទិកាសាធារណៈដែលគេធ្វើនៅកាលីហ្វ័រញ៉ាដែលគេធ្វើនៅកាលីហ្វ័រញ៉ាបាទអញ្ចឹងលោកអ្នកនឹងឃើញគេជេរនាងហើយហើយបើគេជេរនាងតើមានអ្នកណាគេយកចិត្តទុកដាក់នឹងឪពុកនាងដូច្នេះយើងនឹងឃើញហើយថាអាកាលាអុករបស់គេគឺគេទប់មិនឲ្យកឹមសុខាចេញពីគុកបន្ទាប់មកទៀតគេចោតកឹមសុខាថាលក់ក្បាលឲ្យហ៊ុនសែនណាអានោះអញ្ចឹងណាហើយគេនឹងអ្នកណាយើងដឹងហើយគឺអ្នកជេកូនកឹមសុខាណានៅជប៉ុនសប្ងាយគេបញ្ចេញមកហើយកឹមសុខាមានស្រីកឹមសុខាអីអីគេបញ្ចេញមកអង្គភាពខាងជប៉ុនចាប់ផ្ដើមចេញអង្គភាពខ្មែរនៅខាងជប៉ុនគេចេញបញ្ហាមកហើយគេយករឿងកឹមសុខាបង្កើតគណៈបក្សសិទ្ធិមនុស្សអីគេថាកឹមសុខានឹងជាអាយ៉ងរបស់ហ៊ុនសែនណាអានឹងចឹងណាអញ្ចឹងលោកអ្នកចាំមើលអតិតក្រោយនឹងចាញ់រឿងអញ្ចឹងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសត្វតែជាការអំពលទុកដល់ខ្មែរយើងទេបានជាខ្ញុំចង់ឲ្យអ្នកនយោបាយនឹងត្រូវគ្នាទៅហើយធ្វើការជាមួយគ្នាទៅចប់ទៅងានខ្ញុំសម្រាប់មកនិយាយរឿងប្រវត្តិសាស្ត្រវិញណាលោកអ្នកអញ្ចឹងខ្ញុំបាទយប់នេះខ្ញុំបាទសូមជម្រាបលាលោកអ្នកសូមឲ្យលោកអ្នកបានប្រកបទៅដោយសុខសប្បាយហើយនឹងព្រះជាម្ចាស់ប្រទានពរព្រមទាំងបង្កើតនៅសេចក្តីស្រឡាញ់បាទសូមអរគុណហើយនិយាយលេងតិចតួចសូមកុំប្រកាន់ណា